ាំងថ្ងៃនេះតារួមទៅពេលអាដើម្បីតមីងបកសម្បានបាទក៏មកក៏មកបាទចង់ថាព្រោះថាព្រោះណាបាទក៏មានសិទ្ធិចាត់ការបានយកវិចារឆ្លាក់នៃការខ្វះខាតនៅក្នុងទូរ៉ាដែលត្រូវប្រាណនៅទៅហើយសិទ្ធិបានដើម្បីវត្ថុថាសិទ្ធិរបស់លោកគ្រូទៅទៅព្រោះលោកការដែលមកឆ្លាក់ទៀតក៏ឲ្យបានតែសិទ្ធិសិទ្ធិចម្រើនតាមបណ្ដាមេត្តាតើចាប់តើតាមគុណគុណសេរការទៅខាងលើក៏គឺនៅលើនៃវត្តសំពើ5ទៅតាមលើទឹកដាក់ព្រះនិព្វានទៅសម្រាប់បានសម្រាប់ទៅទៅជួបបងទៅលើបាទគ្រប់ចម្រើនបាទហ្គាឡូសួស្ដីបាទមកសួស្ដីហើយដល់ខាងគាត់ដល់